នឹងជំរាបសួរពេលមិនដែលនិយមតាមដានស្ដាប់ព្រមមានឆានែលនឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព្រមមានថ្មីមួយក្រុមចំណងជើងថាច្បាស់ហើយអភិបាលខណ្ឌអង្គរបានចេញមកបញ្ជាក់ច្បាស់ហើយថាបើមូលហេតុដែលធ្វើឲ្យតំបន់នឹងទីតាំងមួយចំនួននៅក្នុងខណ្ឌលិចលង់បាទធ្ងន់ធ្ងរគឺដោយសារតែមូលហេតុមួយនេះបងប្អូនជាទីគោរពរាប់អានបាទនៅពេលថ្មីថ្មីនេះខណ្ឌអង្គរបានលិចលង់ជាបន្តបន្ទាប់ហើយការលិចលង់នៅក្នុងខណ្ឌនេះបាទត្រូវបានលោកអភិបាលខណ្ឌបាទដែលលោកស្រីបានចេញមកបញ្ជាក់អំពីមូលហេតុដែលធ្វើឲ្យខណ្ឌមួយនេះមានការលិចលង់ធ្ងន់ធ្ងរខ្លាំងជាងគេនោះប្រិយមិត្តបងប្អូនប្រកាសជាបានជ្រាបហើយថាប្រមាណថ្ងៃនេះបាទភ្លៀងតែងតែបង្អមកជាបន្តបន្ទាប់បាទដែលធ្វើឲ្យបានពលរដ្ឋនឹងមានការលំបាកខ្លាំងបាទដូច្នោះកុំឲ្យពលប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like លោកស្រីគឹមញឹបបាទអភិបាលខណ្ឌអង្គរលោកបានបញ្ជាក់ថាដោយសារតែបាទទឹកហៀរខ្លាំងពីស្ទឹងប្រៃថ្នោតបានបណ្ដាលឲ្យទឹកបាទដីខណ្ឌអង្គរនៅក្នុងចំណុចបូរី VIP គឺនឹងបូរីពិភពថ្មីគួរស្រូវនិងតំបន់ជុំវិញបាទផ្លូវទឹកបាទសុំទោសតំបន់ជុំវិញត្រូវលិចបាទស្របពេលដែលនៅក្នុងប៉ុន្មានថ្ងៃនេះប្រទេសកម្ពុជាក៏មានការធ្លាក់ភ្លៀងជាប់គ្នានិងបណ្ដាលឲ្យមានចំនួនទឹកភ្លៀងផងដែរតែបណ្ដាលឲ្យលិចបាទទឹកទាំងតំបន់នោះគឺមិនអាចរំដោះបានទាន់ពេលវេលាឡើយលោកស្រីបានបន្តនឹងអះអាងទៀតថានៅក្នុងឆ្នាំបន្តបន្ទាប់ស្ថានភាពបែបនេះអាចនឹងមិនកើតមានឡើងនោះផងដែរបន្ទាប់ពីខ្សែក្រវ៉ាត់បាទក្រុងគឺទំនប់បាទទឹកសំខាន់ត្រូវបានរៀបចំឲ្យបានច្បាស់លាស់លោកស្រីបានទទូចកុំឲ្យមានការយល់ច្រឡំថាតំបន់ VIP បាទតំបន់បរិយ VIP តំបន់ផ្សារព្រៃជ្រៃនិងតំបន់ដែលមានលិចទឹកបាទក្នុងប៉ុន្មានថ្ងៃនេះតែមានលិចតែមួយឆ្នាំបែបនេះហើយនឹងលិចរាល់ឆ្នាំដោយសារតែស្ថិតនៅក្នុងតំបន់ទំនាបពលគឺលោកស្រីនៅតែយល់ថាស្ថានភាពដែលបង្កឲ្យលិចនៅក្នុងស្ថានភាពពេលនេះគឺបណ្ដាលមកពីកម្ពុជាទទួលរងអត្តពលព្យុះបាទបណ្ដាលឲ្យភ្លៀងធ្លាក់ជាបន្តបន្ទាប់គឺព្យុះធ្លាក់មកទួនគ្នាលោកស្រីបានបន្ថែមទៀតថាបាត់ពិសោធន៍លិចទឹកបាទឆ្នាំនេះនឹងធ្វើឲ្យរដ្ឋាភិបាលរកវិធីរុញច្រានបាទទឹកឲ្យកាន់តែបាទខ្លាំងទៅតំបន់ដែលមិនមានផលប៉ះពាល់ដើម្បីកុំឲ្យទឹកដីខណ្ឌអង្គររងនឹងការលិចលង់ទៀតជាមួយនឹងគ្នានេះផងដែរលោកស្រីក៏បានអំពាវនាវទៅពលរដ្ឋបាទត្រូវយកចិត្តទុកដាក់ឲ្យបានខ្ពស់សម្រាប់ចំនួនទឹកភ្លៀងនៅក្នុងឆ្នាំនេះក្រុមការងារជួយសង្គ្រោះបាទលោកក៏បានយកចិត្តទុកដាក់នៅក្នុងតំបន់ដែលរងគ្រោះនេះផងដែរមន្ត្រីសាធារណការនិងដឹកជញ្ជូននៅរាជធានីភ្នំពេញលោកបានឲ្យដឹងពីមូលហេតុផ្នែកនៅរាជធានីភ្នំពេញបាទជាពិសេសខណ្ឌអង្គរត្រូវលិចនៅក្នុងឆ្នាំនេះគឺដោយសារតែស្ថានភាពបាទដីរាជធានីភ្នំពេញបាទក៏កើតឡើងនៅក្នុងតំបន់ភូមិសាស្ត្របាទវាលទំនាបរៀងជាបាត់ផ្ទះហុំព័ទ្ធជុំវិញដោយបឹងបាទកប់ស្រូវទន្លេសាបទន្លេបាសាក់បាទនិងស្ទឹងប្រែកថ្នោតនៅក្នុងនោះផងដែររង្វង់មូលគួរស្រូវបូរីពិភពថ្មីគួរស្រូវបូរី VIP ផ្សារប្រៃជ្រៃវត្តប្រធានសង្កាត់ស្ពានថ្មនិងបាទបូរីធំៗស្ទើរតែទាំងអស់បាទផ្សេងទៀតដូចជាបូរីរតនៈភ្នំពេញបូរីដើមមៀលវីឡា
បូរីអុយហុងបាទបូរីបាននឹងក្រុមហ៊ុនថ្នាំពណ៌ជាតិខាំភីនបាននឹងបូរីបាឡាផាមនៅក្នុងតំបន់នោះគឺត្រូវលិចបើជាបើតាមទូបីជាការរៀបចំប្រព័ន្ធលូធំធំត្រឹមត្រូវត្រូវតាមបើស្ថានភាពទីតាំងអភិវឌ្ឍថ្មីក៏ដោយអ្នកជំនាញបានបន្តបន្ថែមបាទទៀតថាមូលហេតុបាននៃអាកាសធាតុខាងលើនៅលើពិភពលោកដែលភ្លៀងធ្លាក់បាទខ្លាំងជាប់ជាប់គ្នាលើពី40បាទមីលីម៉ែត្រនៅក្នុង1ម៉ោងគឺជាហេតុនាំឲ្យមានបាទចំនួនភ្លៀងដោយនៅក្នុងឆ្នាំនេះបាទមិនមែនតែនៅរាជធានីភ្នំពេញទេសូម្បីតែទីក្រុងសេអ៊ូលបាងកកហូជីមិញបាទសង្ហបុរីម៉ានីលជាដើមក៏ទទួលរងនៅការជន់លិចធ្ងន់ធ្ងរផងដែរគឺខ្លាំងជាងនៅកម្ពុជាទៅទៀតបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like